្វាគុំកាន់វីដេអូស្រក់ទឹកងាត់បាទខ្ញុំពោះជួយដែរនោះជួជួហ្នឹងជួមកពេលជួបានវាជុំហ្នឹងឃើញខ្មុំមួយដឹងតែឆ្កាញ់បងប្អូនអើយថាក្បាលទឹកវាដល់ខ្វង់ឲ្យអាផ្លិតវាណាថ្ងៃនោះមកខាងនោះអញ្ចឹងចាំចាំតាមតាមទស្សនៈរបស់គ្នាបាទនេះនេះបាទខ្មុំប្រៃខ្ញុំមានតែបដើមអញ្ចឹងមានតែនេះបាទទឹកវាម៉ែឡកភើវាទូចមែនតែខ្វាទឹកវាមើលឡកខ្វងបាទនេះស្មាំងខ្ញុំមានតែបដើមតែខ្ញុំអាចយកខ្មុំបានឥឡូវខ្ញុំចាំមើលអស់គ្នាបាទនេះនេះក្បាលទឹកអើអូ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 យ៉ាអេទុកមកកណ្ដុកសិននេះដល់វេនយើងម្ដងហើយនេះមើលក្បាលទឹកវាដូចនេះខ្ញុំថាខ្វងនេះខ្វងអានេះអានេះសាច់វានេះសាច់វាតែអានេះអានេះអាចសោកហើយហើយយូរណាស់ណាស់ដាក់ឆ្កាញ់អឹមไอ้สันว่าไปมาดับมันจริงអាហាបាទពីអីអូបាទឲ្យបាទស្ងាញ់មែនតើបាទវ៉ូអូអាលីងនេះមកបាទសូមកុំភ្លេចជួយជួយ subscribe និង like ឲ្យរួចរាល់ share វីដេអូនេះម្នាក់មួយផងបាទដើម្បីឲ្យ